អូខេសូមស្វាគមន៍មកកាន់ Channel MR Electrician បាទថ្ងៃនេះមកណែនាំបងប្អូនធ្វើទូអាកាសហៅតតឹងម្ដងទូភ្ញាក់គុណមិនដែលមានចំណោះបាទដែលមានចំណោះ528គ្រាប់ជាទូកង្ហៅចំហៀងបាទហើយយើងប្រើឲ្យវាសំសំចៃភ្លើងគឺប្រើទាំងខួរក្បាលសេរីថ្មីហើយនឹងកាហាល់ពួកកាហាល់ខៀវបាទយើងហៅថាកាហាល់ខៀវគឺកាហាល់ខៀវតូចបាទគឺមកទឹកកន្លះសម្រាប់ដើម្បីផ្គត់ផ្គង់ឲ្យយើងស៊ីភ្លើងតូចបាទនេះដែកទាំងអស់នេះគឺជាដែកនេះដែកវេបងប្អូនវេ25សម្រាប់ធ្វើសុំកញ្ច្រែងបាទគេហៅសុំកញ្ច្រែងបងប្អូនសុំកញ្ច្រែងត្រពងវាគឺដែលខ្ញុំកាត់មកបាទនេះកែងទាំងអស់នេះគឺជាកែងខ្នាតរបស់យើងណាហើយបើបងប្អូនចង់ធ្វើគឺបងប្អូនត្រូវកាត់ដែរ1.70 ម៉ែត្រ1.73 ម៉ែត្រណាបងប្អូនបាទ1.73 ម៉ែត្រដែរ1.73 ម៉ែត្រនេះគឺជាដែរសម្រាប់យើងកាត់ទំហំវាទៅគឺយើងលលងកញ្ច្រែងយើងលលងល្មមវាអត់ចង្អៀតពេកឬក៏អត់តាំងពេកទេបាទសំទោសខ្ញុំនេះខ្ញុំវាដែរខុសទេនៅកន្លែងនេះបងប្អូនបាទតាមពិតដែរតែ1.73 ម៉ែត្រទេខ្ញុំវាទៅតបាន2 ម៉ែត្រដល់ដើមជាហៀងបងប្អូនបាទសូមអធិស្ឋាននេះបាទ1.73 ម៉ែត្រណាបងប្អូនបើសិនជាយើងយក1.72 ម៉ែត្រជាកញ្ច្រែងយើងរៀងទៅទឹករៀងចង្អៀតបន្តិចយើងដាក់កញ្ច្រែងទៅចង្អៀតតែបើយើងដាក់1.73 ម៉ែត្រគឺលងល្មមហើយយើងអាចដកកញ្ច្រែងដាក់ពងដាក់អីទៅវាស្លាស់ដៃបាទហើយនេះគឺជាដែរកម្ពស់ទូបាទកម្ពស់ទូដែរមេកម្ពស់ទូបាទនេះជាទូបងនៅខេត្តកំពង់ធំទេបងគាត់មកកំងយកទៅប្រើបាទ1.20 ម៉ែត្របងប្អូនបាទ1.20 ម៉ែត្រពេញខ្ញុំធ្វើ1.20 ម៉ែត្រនេះគឺអត់ឲ្យយើងពិបាកកាត់សង្កសីទេហើយចន្លោះថ្នាក់វាទៅលើទៅក្រោមបែងចែកមកគឺស្លាស់ស្រួលតែម្ដងយ៉ាងណាដាក់កញ្ច្រែងត្រូកូនខាងក្រោមបានប៉ុន្តែដោយសារតែទូកញ្ច្រែងតតឹងនេះគឺពិបាកបន្តិចបងប្អូនដែលយើងអត់មានកញ្ច្រែងត្រូវខ្នាតវាទេបាទវាមានកញ្ច្រែងត្រូកូនទូគឺវាខ្នាតវារាំងបើសិនណាបងប្អូននេះបងប្អូនអាចយកតតឹង65ទៅបាទ65អាចដាក់កញ្ច្រែងត្រូកូនបាននេះជាដែកកញ្ច្រែងហើយបាទនេះទាំងអស់នេះគឺនេះជាដែកបណ្ដោយទូបាទហើយនឹងនេះបណ្ដោយទូបាទបណ្ដោយទូខ្ញុំយក71បាទចុះវា71យើង75ក្រៅណាបងប្អូនបូ4ហ៊ុនទៀតគឺ75ក្រៅបាទគឺខ្ញុំយក75ក្រៅហើយអាខ្លីនោះគឺបាទ71ដូចគ្នាបាទ3ដើមនេះគឺដែកមេតតឹងបាទហើយបើបងប្អូនដែលចង់រៀនធ្វើទូបាទឬក៏បងប្អូនចង់រៀនធ្វើទូភ្ញាស់បាទប៉ុន្តែខ្ញុំគាត់តែប្រាប់ថាបើបងប្អូនរៀនធ្វើទូគឺចំណាយអស់ច្រើនណាស់ទូមួយបងប្អូនគឺនិយាយទៅដល់ទូមួយបងប្អូនអាចចំណាយរហូតដល់200ឬក៏ជិត300ឯណោះបាទដោយសារតែបងគាត់ធ្វើនេះឥឡូវខ្ញុំរួចហើយខ្ញុំដែរមិនឈាមខ្ញុំបានថតបងប្អូនមើលទេបាទនេះគឺខ្ញុំកាត់លាក់រួចហើយបាទខ្ញុំលាក់កញ្ច្រែងទាំងអស់ហើយទាំង6ដើមបាទ6កំណាត់នេះក៏វេកញ្ច្រែងនេះមាន6កំណាត់ណាបងប្អូន528ក្រាបនេះ6កំណាត់នេះខ្ញុំធ្វើទាំងយប់បាទម៉ោង9ជាងហើយបាទកាត់រួចនេះមិញម៉ោង9ជាងហើយនៅខាងខ្ញុំនេះអប្សរាគឺជាឆ្វែលទៀតគេលឺរឹងណាបាទឥឡូវខ្ញុំមកពាត់ឲ្យបងប្អូនមើលបាទខ្ញុំពាត់ហើយបាទខ្ញុំពាត់កញ្ច្រែងបាទជាដែកថ្មីទាំងអស់គឺខ្ញុំធ្វើហើយខ្ញុំពាត់ឲ្យបងប្អូនមើលបាទនេះ6កញ្ច្រែងខ្ញុំពាត់រួចហើយប៉ុន្តែអត់តែបានផ្សារទេបងប្អូនបាទធម្មតាយើងធ្វើដោយដៃវាមិនសូវជាស្អាតប្រហែលទេបងប្អូនបាទវាមិនសូវជាស្អាតថា perfect 100% ឬក៏ស្អាត 100% ដូចនេះទេដូចទូចិនក៏ដាក់មកទេបងប្អូនបាទប៉ុន្តែតម្លៃទូចិនក៏មិនថោកដែរបាទនេះជាក្រងបាទបងប្អូនបាទនេះគឺជាក្រងដែលខ្ញុំតឡើងរួចហើយដោយសារតែខ្ញុំអត់មានវីដេអូខ្ញុំអត់ម្នាក់ឯងបងគាត់បញ្ញាប់បាទចុះខ្ញុំអត់បានធ្វើវីដេអូទាំងអស់មកឲ្យបងប្អូនមើលទេគឺខ្ញុំផ្សាក្រងរួចអស់ទៅហើយនេះខ្ញុំចាប់ទៅហើយខ្ញុំដាក់ឲ្យបងប្អូនមើលបាទកាហាខៀវនេះជាកាហាដែលស៊ីភ្លើងតិចហើយក៏ការភ្ជាប់កាហានេះមាន2បែបបងប្អូនបាទហើយខ្ញុំប្រើរេស្តង់មួយដើមនេះគឺ200វ៉ាត់បាទហើយនឹងពូលស្អំមួយគ្រាប់ទៀត100វ៉ាត់បងប្អូនបាទដើម្បីជួយស្អំវាបាទ100វ៉ាត់ហើយនៅខ្ញុំប្រើប្រាស់អំពូល300វ៉ាត់ទៀតបាទអំពូល300វ៉ាត់បើសិនណាបងគាត់ថាប្រើរេស្តង់ទៅស៊ីភ្លើងបាទឬក៏ស៊ីភ្លើងខ្លាំងឬក៏អីនេះបងអាចបដូរពីរេស្តង់ទៅប្រើអំពូលបាន
cuộc pool cứ viên miền bắn tốc 300W hay resistance này cứ miền bắn tốc 200W cho 300W được như thế bằng cuốn mà tụ này cứ khang khăn nhầm pra pra isolong để sao bong bình nhấp bàn tay isolong cứ việc crash chiang sang cái xây bằng cuốn đấy bật vừa sang cái xây cái dẹp về view chiang này bạn ai vừa đọc ngày bằng cuốn bạn để sao nhầm này anh chứ bằng cuốn bạn đọc ngàyแต่บางสันแต่ยังมีเชียงมีไอจุ้ยก็มีเรียงเลื่อนได้ปันตานี้ยำเฟอร์มันในไอ้เจ้าเรียงในได้ปันตาอีสลองยำซากำดาวคือละอมันเต้นโดยเดิมขังเดิมในบาวิดีโอยำซาเมื่อกำดาวคือละอบางคนแบบนี้คือเชียร์คู่กับบาลเอ็กอัมบาลเอ็กอัมดับรำใบอีเคสรีกรอยปีเปิลมาเพย์หนึ่งปีเปิลออกเพย์มวยบาลสำหรับบางคนในจังเฟอร์หรือกับบางคนจังกำมังบาลสมบางคนอาจจะโตมาตามเลขโทรศัพท์บางยำได้รถในครั้งวิดีโอนี้ครับหรือก็ในขนม description แบบยำคิดดำไลสำรมสำหรับบางยูทูบปลาเต้บางคนมันสำหรับบางคนยูทูบปลาให้บางคนมีจำนับรำหรือก็บางคนมีตู้ให้ตู้บางคนบ้านมีการคอยคาดหรือก็บางคนต้องช่วยเจอบางคนก็อาจพยายามกันยำในไอแคสซิมเรียบในบ้านได้ยำช่วยละหายยำหนึ่งพยายามตลบจูนต่อบางคนวิ่งแต่ไม่ต้องนี่จะตูบางเต้บรรดายำโยมารีวิวบางคนเมื่อมันบรรดายังเฟอร์อีสลังขนมจะคือยังประบามันบางทียำเฟอร์สังกะไซก็มันจะสะดวกได้แบบยูทั้งไงสังกะไซอาจดับทั้งไงนะบางคนมันบรรดานี้ยำเฟอร์ประมวยทั้งไงบัดสมบองแต่ประทั้งไงได้มาได้หัวคือหัวดาวเตาประมวยทั้งไงบัดสมคันเตยไปโตบองมาจากตู้ห้องบองสมบองไอเชียสไรเนี่ยยำระวังติดบางคนมวยก็ซาแต่วิเชียมไหนนี่คือกระหาเบิร์ดบางคนบัดกระหาเบิร์ดคราวบอเวียคือยำดักมาตักปีมายังเมื่อมานี่คือจีvậy tới nhưng mình thôi chỉ ăn mà rồi phía rồi đôi cho tu bò chân đi bằng ổn mà bàn tay nhom còn mình kết đầm lại của đôi tu bò chân đó cứ đầm lại xong rong bằng ổn ai vô từ một cọp rồi bò trên chấm ngàn bàn hay là trai nhá cứ vì ai ban rồi hồ từ đó 85 phía rồi bây giờ bằng ổn tục đạn bông màn lọ hay dừng bông dừng miền là tra lọ hay sầm nam tật dừng anh cột quang bàn thê bằng ổn màคือวีอาร์บานดาวตะการสเปียร์โรยเนาะบอลเมื่อเล็กเมื่อขังน้องบานคือมีแต่ปปันนี่เองบางยำเฟอร์มันสะอาดเต้ให้บางสนับบางโอนจังบ้านตูเนี่ยกรบขนาดบานจับปีมวยกิจการล้างเต้าสำหรับโอโต้บานคู่กับบาลธรรมดากับยำเฟอร์คู่กับบาลเอ็กสรีทำไมสรีจ้ะบานกับยำเฟอร์ได้ให้กระสมออกก้นสำหรับบางโอนได้ช่วยเมื่อให้คอมพลีทบางคนช่วยใจ subscribe ในมวยพ้องในยำทัวร์วิดีโอเตอร์บางคนหนึ่งอาจบานเมื่อวิดีโอแต่มาดองนะให้ตูบางยำนี้คือยำทัวร์ให้ยำพอในแต่ขนม YouTube เต้คือยำบานพอในเลย Facebook เต้ให้บางคนมีจำนวนอารมณ์บางคนอ่านเจอมาการ Facebook บางยำได้มีอาศัยทานโดยยำหนักในขังดำสมอากนให้สมจุดเรียบบางคนจุกในวิดีโอ